ចាជំរាបសួរពុកម៉ែបងប្អូនជាទីគោរពចាថ្ងៃនេះនាងខ្ញុំចង់បង្ហាញជូនទៅដល់ពុកម៉ែបងប្អូនថាតើមូលហេតុអីបានជានាងខ្ញុំសម្រេចចិត្តជ្រើសរើសយកអាជីវកម្មម៉ូតូមីចាអញ្ចឹងនាងខ្ញុំមានមូលហេតុសំខាន់ជាច្រើនចាដូចជាក្រុមហ៊ុនម៉ូតូមីគឺជាក្រុមហ៊ុនបណ្ដាញដែលស្របច្បាប់នៅក្នុងប្រទេសកម្ពុជាចាហើយក្រុមហ៊ុនម៉ូតូមីគឺបាននាំផលិតផលមកពីប្រទេសកូរ៉េខាងត្បូងចាហើយចំពោះផលិតផលនោះគឺជាផលិតផលដែលចាគុណភាពអភិជនចាតម្លៃមហាជនចាហើយក្រុមហ៊ុនម៉ូតូមីក៏ជាក្រុមហ៊ុនដែលមានបេះដូងសប្បុរសធម៌នៅក្នុងប្រទេសកម្ពុជាចាលោកនាយកលោកបានមានប្រសាសន៍ថារាល់ផលចំណេញនៅក្នុងប្រទេសកម្ពុជាចាលោកមិនយកទៅប្រទេសកូរ៉េទេចាគឺលោកទុកជួយមកដល់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់ហើយនាងខ្ញុំក៏ឃើញថាវាជាការពិតចាដែលនាងខ្ញុំបានទៅចូលរួមចំណែកផ្ទាល់តែម្ដងចាដូចជាការផ្ដល់ជាថវិកាទៅដល់មន្ទីរពេទ្យគុណធបុប្ផាចាការដែលមានធ្វើគេហៅថាការព្យាបាលចាការព្យាបាលទៅដល់ប្រជាពលរដ្ឋនៅតាមខេត្តដាច់ស្រយាលចាតាមរយៈអង្គការ PMCI ចាតាមរយៈឡានក្រុងចាហើយក៏មានប៉ុន្មានចាថាមួយខែពីរខែមុននេះដែលអាតូមីបានផ្ដល់ចំនួនថវិកា$10,000ចាទៅដល់ជនភៀសសឹកនៅក្នុងប្រទេសកម្ពុជាយើងផងដែរចាហើយក៏មានការឧបត្ថម្ភទៅដល់សាលារៀនដែលនៅខាងរេខ្សាត់ចាគឺជាសាលារៀនពេជ្រមកុដសម្រាប់ក្មេងៗដែលគាត់ខ្វះខាតនោះផងដែរចានេះហើយគឺជាហេតុផលសំខាន់ចាដែលនាងខ្ញុំសម្រេចចិត្តជ្រើសរើសយកអាជីវកម្មអាតូមីចានាងខ្ញុំមានតែប៉ុណ្្នឹងទេចាសូមអរគុណ